តោះបងប្អូនថ្ងៃនេះមកដឹងពីរបៀបចម្អិនមីហឺសាច់គោរុំផ្សិតបែបងាយងាយញ៉ាំខ្លួនឯងនៅផ្ទះចំណាយពេលវេលាខ្លីហើយសំខាន់ហ្នឹងគឺងាយស្រួលទៀតហ៎ពូគ្រឿងផ្សំបុករួមជាមួយនឹងការចម្អិនហ្នឹងគឺងាយងាយខ្លាំងមែនតើគ្រាន់តែបងប្អូនអ្នកគ្នាមានមីហឺខូរេណូនៅផ្ទះវិញគឺបងប្អូនអ្នកគ្នាអាចធ្វើលឿនលឿនតែម្ដងសំខាន់ហ្នឹងគឺយើងចំណាយរយៈពេលត្រឹមតែ4នាទីទេគឺបានញ៉ាំហើយចំពោះរាល់កញ្ចប់ទាំងអស់វិញគឺគេមាន include ក្នុងហ្នឹងហើយមានតាំងពីគ្រឿងមីបុករួមជាមួយនឹងសាច់ក៏ដូចជាបន្លែក្រៀមក្រៀមនៅក្នុងហ្នឹងប៉ុន្តែបើសិនជាបងប្អូនអ្នកគ្នាចង់ add ជាមួយនឹង topping ផ្សេងៗមិនថាសាច់គោឬមួយក៏គ្រឿងសមុទ្រអីហ្នឹងគឺបងប្អូនអ្នកគ្នាអាចដាក់តាមចំណូលចិត្តបានតែចំពោះថ្ងៃនេះវិញគឺខ្ញុំច្នៃប្រឌិតខ្លាំងណាស់បងប្អូនអ្នកគ្នាគឺខ្ញុំយកសាច់គោហ្នឹងយកទៅហុំជាមួយនឹងផ្សិតម្ជុលហើយសំខាន់ហ្នឹងបើបងប្អូនអ្នកគ្នាចង់ add ជាមួយនឹងបន្លែផ្សេងៗហ្នឹងក៏យើងអាច add តាមចំណូលចិត្តរបស់យើងដែរម្ដងឲ្យទៅញ៉ាំមីហឺការ៉េនៅហាងគេម្ដងតែតែឃើញគេមានដាក់ឲ្យជាមួយនឹងបន្លែរបស់គេហ្នឹងមិនថាស្ពៃក្ដោបប៉ស្វាយមិនថា broccoli អីទេហើយសំខាន់ហ្នឹងគឺគេមាន add ដែរជាមួយនឹង hot dog បូករួមជាមួយនឹងប្រហិតត្រីអីចឹងណានិយាយពីការធ្វើនេះវិញគឺធ្វើជាប្រភេទ homemade ពិតមែនណាប៉ុន្តែរសជាតិវិញគឺអត់ចាញ់នៅហាងទេបងប្អូនអ្នកគ្នាអើយព្រោះអីគ្រឿងមីរបស់គេដាក់មកហ្នឹងនិយាយពីថាជាតិខ្លាំងមែនតើពួកការចំអិនវិញគឺងាយស្រួលចំណាំខ្លាំងណាបងប្អូនអ្នកគ្នាចំណាំបានថាសម្រាប់មីហឺខូរេណូមួយកញ្ចប់គឺយើងវាល់ទឹកចំនួន450មីលីលីត្រដាក់ចូលទៅក្នុងឆ្នាំងនៅពេលដែលពុះហ្នឹងគឺយើងដាក់មីមួយដុំចឹងទៅហើយសំខាន់ណាកញ្ចប់មីទាំងអស់ហ្នឹងគេមានបន្ថែមតាំងពីគ្រឿងមីបុករួមជាមួយនឹងបន្លែក៏ដូចជាសាច់ក្រៀមក្រៀមនៅក្នុងហ្នឹងបងប្អូនអ្នកគ្នាដាក់ចូលទាំងអស់ចឹងទៅ topping វិញគឺយើងដាក់ទៅតាមចំណូលចិត្តដែលបងប្អូនអ្នកគ្នាចូលចិត្តប៉ុន្តែថ្ងៃនេះជ្រុលជាធ្វើឲ្យដូចនៅហាងហើយគឺខ្ញុំដាក់មកអស់ហើយមិនថាជាប្រភេទ broccoli រួមជាមួយនឹងស្ពៃក្ដោបពណ៌ស្វាយដែលខ្ញុំបានហាន់ជាចំណិតទូចៗបែបនេះហើយមានបន្ថែមតាំងពីប្រហិតត្រីបុករួមជាមួយនឹង hot dog ហើយជាពិសេសថ្ងៃនេះកាន់តែឆ្នៃប្រឌិតមកកម្រិតទៀតហ្នឹងខ្ញុំបានយកសាច់គោស្ដាងៗហ្នឹងយកទៅហុំជាមួយនឹងផ្សិតម្ជុលនិយាយពីថាដែលគាត់បែបនេះមកបងប្អូនគ្នាសម្បីតែយើងញ៉ាំនៅផ្ទះហើយគឺខ្ញុំមានអារម្មណ៍ថាឡងវ៉ៅខ្លាំងមែនតែនតែនទៅសម្រាប់មីនេះគឺមានជាតិមកកម្រិតហើយប៉ុន្តែនៅពេលដែលយើង add ជាមួយនឹង topping ផ្លែផ្លែបែបនេះគឺធ្វើឲ្យមីមួយឆ្នាំនេះគឺកាន់តែមានជាតិសំខាន់និងសុខភាពវិញគឺវ៉ៅហ្មងព្រោះរសជាតិមីវិញបាទសម្រាប់ខ្ញុំវិញមិនថារសជាតិជូរមិនថារសជាតិហឹរអីគឺសមមាត្រគ្នាអស់ហើយប៉ុន្តែខ្ញុំតែងតែបន្ថែមឲ្យរាល់ពេលដែលញ៉ាំនឹងគឺមានបន្ថែមតាំងពីជីបុករួមជាមួយនឹងម្ទេសហឹរហឹរនឹងបន្ថែមទៀតពូតសៃមីវិញគ្រាន់តែចោកឡើងមកដាក់ចូលទៅក្នុងមាត់ភ្លាមគឺយូរតាពីមកមានអារម្មណ៍ថាឡងទុនស្វិតឆ្ងាញ់មែនតើហើយសំខាន់ខ្ញុំគិតថារយៈពេល4នាទីនេះគឺមក perfect ហ្មងរសជាតិនេះគឺជារសជាតិដែលខ្ញុំប៉ងមកយូរហើយបាទនិយាយពីទឹកស៊ុបវិញនៅពេលដែល hot មកអូនិយាយមែនប៉ុន្តែគ្នារសជាតិជូរហឹរផ្អែមបញ្ចូលគ្នាមកមានអារម្មណ៍ថាដូចយើងនឹងបានតែញ៉ាំមីរសជាតិហឹរស្តង់ដាបែបមីហឹរ7កម្រិតនៅហាងនៅខាងក្រៅចឹងបានសាក់មីហឹរខូរេណូម្ដងនេះហើយប៉ុន្តែគ្នាដឹងតែទិញ stock ពេញពេញទេហើយនៅឃើញ clean ពេលណាក៏យើងញ៉ាំពេលហ្នឹងហ្មងសង្កេតថាមីហឹរខូរេណូនេះបងប្អូនអ្នកគ្នាមិនបាច់ add hopping ក៏រសជាតិរបស់គេហ្នឹងគឺវ៉ៅបាត់ហើយមិនថាទៅលើទឹកស៊ុបមិនថាទៅលើតសៃមីអីទេអញ្ចឹងទៅឡើងប្របាក់ទៀតហើយ clean មីហឹរពេលណាក៏អាចញ៉ាំបានដែរមិនថាពេលថ្ងៃមិនថាកដាត្រៀតអីទេអរគុណបងបាយ